่มุ่ยทุกคนบอกว่าทำอะไรแบบใส่กางอันกางอันแต่ไปเอาไปจะไปสู่บ้างจ้าในขนมไทยนี่จ้าบางท่านจะนับรามตราตุสนิกจนมันเต้นนะจ้าจุ๊บกาสปอร์ตจิบเลยกันในพิมพ์ยนต์จิบยิงจิบทมิงก่อนมันจะพิจารณาการบักชมเป็นเกินสบายดีๆเหมือนตอนบ่าปุถะบางโจรุ้มขนมกาทอดกระดูกชีมันจะต้องยมชีจุ๊บเลยกาตั้งนานสำนักนะบ่าชีบัดจุ๊บเลี้ยงดาวยังปลัดล้างหลักหน้าประวัติศาสตร์ហើយសកលស្នាដៃនិពន្ធរបស់គុំពួរបស់សម្បត្តិទុកបាទហើយថ្ងៃនេះគឺមានគណៈអធិបតីក៏ដូចជាអាយដាមលោកជំទាវហើយនិងមិត្តសិល្បករមកចូលរួមច្រើនមែនតើបាទមកចូលរួមពួកវិជាការងារមួយដែលយើងរួបរមធ្វើដើម្បីទុកជាប្រវត្តិសាស្ត្រព្រោះអត្តន័យនៅក្នុងបទចម្រៀងបែបនេះគឺមានអត្តន័យជ្រាលជ្រៅមែនតើបាទជំរុញលើកទឹកចិត្តនិងដាស់ស្មារតីដល់កូនកសិករអ្នកក្រក្រទាំងអស់ថាត្រូវតែប្រឹងប្រែងតស៊ូសិក្សារៀនសូត្រជំនះគ្រប់ឧបសគ្គដើម្បីជៀសផុតពីភាពក្រលំបាកអញ្ចឹងខ្ញុំគិតថាខ្ញុំពិតជាមុនមានមោទនភាពខ្លាំងបំផុតដែលខ្ញុំបានមកចូលរួមនៅក្នុងកម្មវិធីសង្គមថ្ងៃនេះបាទអរគុណចាបងវរវងវិញចាសម្រាប់អ្នកតាវរវងថ្ងៃនេះក៏មានអារម្មណ៍រំភើបហើយសប្បាយចិត្តខ្លាំងមែនទែនដែលបងប្អូនមានវត្តមានចូលរួមសម្ដែងក្រោមការសរសេរនិពន្ធដោយសម្ដេចពុកតាល់ហើយក៏មានអារម្មណ៍រំភើបសប្បាយចិត្តដោយសារសមាគមសិល្បៈខ្មែរដឹកនាំដោយអ្នកបងចាន់ចាន់លក្ខណាព្រមទាំងលោកគ្រូវ៉ៃសំអាងបានអញ្ជើញបងចូលរួមសម្ដែងក្នុងបទចម្រៀងពុទ្ធជនជីវិតក្មេងវត្តផងដែរគឺថាមានអារម្មណ៍រំភើបមែនទែនតាំងពីបងចូលសិល្បៈជាង10ឆ្នាំមកនេះសម្រាប់ថ្ងៃនេះគឺថាពិសេសពិសាក្នុងជីវិតចាក្នុងវិថីសិល្បៈរបស់អូនផងដែរអញ្ចឹងហើយក៏សូមអរគុណចាដល់អ្នកដឹកនាំទាំងអស់ហើយក៏សូមអរគុណដល់អ្នកបងចាន់ចាន់លក្ខណាអរគុណដល់លោកគ្រូវ៉ៃសំអាងហើយអរគុណដល់ម្ចាស់ផលិតករផ្សេងផ្សេងដែលបានសហការចូលរួមក្នុងការដឹកនាំនៅរឿងខ្សែភាពយន្តជំនាញជីវិតក្មេងវត្តមួយនេះដល់រលូនផងដែរអរគុណជូនពរដល់បងប្អូនទាំងអស់គ្នាមានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចអរគុណសម្រាប់បងដែលស្រួលបងក្នុងការអរគុណច្រើនអរគុណយើងអាប់ដេតម្ដងទៀតเนาะលោកមុនជួបគ្នា